ើម្នាក់ដែល CG Cypher ច្រៀងជូននឹងជាអ្នកណា So guys comment below comment ខាងក្រោមខ្ញុំចង់ដឹងខ្ញុំចង់ដឹងថាជាអ្នកណាខ្ញុំគិតនៅក្នុងចិត្តប៉ុន្តែខ្ញុំទុកឲ្យអ្នកនេះជាអ្នកនិយាយ So ជាងតទៀត Welcome to G Win Channel Hello មកសួរក្រុមយុវជនបងប្អូនយឺមឆានែលតាណាវីដេអូរបស់ G Win ជាពិសេស G Fam G Win Family ទាំងអស់គ្នាផងដែរបាទសួស្ដីទេអ្នកនាងសឡំមកជួបគ្នាជាមួយនឹងវីដេអូ reaction ថ្មីផងដែរបាទខ្ញុំខានធ្វើវីដេអូ reaction នឹងជិត2លានឆ្នាំហើយអ្នកនរគ្នាខ្ញុំគិតថាអ្នកប្រហែលជាផលិត content reaction មួយនេះហើយហើយឥឡូវឃើញថាអ្នក reaction គឺគេធ្វើច្រើនមែនតើនៅក្នុង YouTuber ស្រុកខ្មែរយើងបាទព្រោះថាខ្ញុំគិតតែចង់ឈប់ដែរប៉ុន្តែឥឡូវនេះទៅ No sponsor so យើងមកធ្វើ reaction បត់របស់ CG ដែលធ្វើតែចាញ់ថ្មីថ្មីគេថាបិទបើកបិទបើកគេថាគាត់មិនចាញ់នឹងម៉ោង2ហើយយើងនឹងចាំមើលទាំងអស់គ្នាផងដែរយេយេយេប៉ុន្តែមុននឹងចូលទៅដល់វីដេអូ reaction ខ្ញុំចង់បញ្ជាក់ប្រាប់អ្នកគ្នាថាសម្រាប់អ្នកដែលចង់បានកាក់លយលយអែមអែមជាមួយខ្ញុំដោតភ្លើងឲ្យមើលមើលទៅភ្លើងលយទេភ្លើងលយណាឃើញភ្លើងលយហើយសំខាន់វាតន់ល្អតែឃើញហ៎បានមកប្រភេទទៀតទុនចំណងទៀតឃើញហ្នឹងអែមហ្នឹងហើយកាសមៃក្រូហ្វូនបែបខេមនិយាយទៅស្អីស្អីសម្ភារៈតាក់ទងនឹង gaming និងស្ទូឌីយោគឺអាចតាក់ទងបានទៅកាន់ page Consider Studio ដែលយើងដាក់នៅលើផងដែរអញ្ចឹងអ្នកនរគ្នាកុំភ្លេចជួយ support ពួកខ្ញុំម្នាក់មួយផងហើយសម្រាប់អ្នកចង់ record ចម្រៀងនៅរដាករីចង់ record ចម្រៀងអញ្ចឹងគឺអាចតាក់ទងទៅ Consider Studio ផងដែរបាទគឺជា page របស់បងខ្ញុំហើយ page នេះផងដែរក៏មានជាចម្រៀង original song ដែលទៅបញ្ចេញថ្មីថ្មីក៏មានហើយបទរមន្តក៏មានបាទរបស់ពួកខ្ញុំហ្នឹងកុំភ្លេចចូលទៅ support ចូលទៅគាំទ្រផងស្នាដៃអ្នករតនាគរី so yeah មានតែប៉ុណ្្នឹងឯងកុំឲ្យអ្នកនេះទៅទឹងក្នុងចាំខាពេលវេលាយូរយើងចូលទៅស្ដាប់បទក្តៅក្តៅនឹងម្ដងទៅឥឡូវកំពុងតែពេលមីឯងអ្នកនេះកំពុងតែព្រីមៀហើយ so សម្រាប់អ្នកទាំងគ្នាដែល fan CG ខ្មែរខ្ញុំបានដឹងម្នាក់មួយផងព្រោះខ្ញុំក៏ fan CG ដែរយីខ្មែរ hip hop very nice មែនតើបាទដល់ហើយដល់ហើយ let's go yeah ooh.Wait. ម្ឡងលើកនេះខ្ញុំរែកលើទូរស័ព្ទទេទូរស័ព្ទជើងរែកនឹងកុំព្យូទ័របងខ្ញុំគាត់ជាប់រវល់កាត់តវីដេអូអីចឹងណា Yeah CG moment បတ်បើក Cypher មានន័យថាជ្រៀងជាក្រុមនៅក្នុង CG តែម្ដង Yeah very nice មែនតើតោះយើងតទៀតហុកឡយមែនតើបើព្រែកបើភ្នែកបើងាយស្រួលចាំគ្រាន់តែលើបន្តិចហើយគឺយើងធ្វើយើងចង់ជ្រើសតាលេងចាំលើមេឃ9មីលីម៉ែត្រថាគុំស្រែកគេសួរច្រើនពេក24ម៉ោងមិនមានចូលលេងហើយអែមផឹកស្រួយគេដាក់ខ្ញុំឲ្យព្រឹត្តិក្របងប្រឡាលើហ្នឹងក៏ flow គាត់ rap របស់គាត់គឺកុសហោះមុនដែរ flow គាត់ rap លោជាងមុនពេកដើរទៅមុខទៅចាំឲ្យច្បាស់យកគ្មានចាំសៀតរុញទៅមកប៉ះដាក់មុនដុលយកគ្មានប្រដៅយកដាក់សឹកត្រូវជុំជីស្បែកខ្មៅយកមួម៉ៅចិត្តក្តៅរាល់ថ្ងៃសិលចង់សឹកសាច់ឆៅដំដែកគន់ដៅប្រាំរកជួយយកដាក់ហៅបើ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 ផ្នែកបើផ្នែកចុះឡើងដូចជាជំជឿ
មរភូមិខាងកាត់មិនទៅប្រដាល់ខ្សែរឹងយូកាពូនច្រាមគិតសារឡើងវិញពីអ្នកគាត់ទេមិនទៅអ្នកជួយប្រដេញកេះក្រមោនៅសុខាពីបើមិនជាព្រោះរមាស់នេះទេដាំចិត្តអ្នកដោះបើដាំខុសខុសខុសទាំងអស់ដឹកមើលមើលឃើញរឿងប៉ុន្មានតែអត់តន់ធ្វើអត់ធ្វើអត់បានពន្លឺស្នូកដាច់ហើយគឺទៀងពូនផ្លាស់ប្ដូរទីតាំងរត់យកខ្លួនខ្លួនអេអេមែនតើអូយ flow ប្រដាច់ចលាយចលាយគ្នាហ្មងមែនទេម្នាក់មួយបែបបងប្រឡាគឺដើមបងប្រឡាទៅខាងអមស៊ីសៃនេះគឺខាងគាត់ទៀតគឺមកបត់ហ្នឹងគឺយើងស្ដាប់បាន2រ៉េ2ឃ្លាគឺថាយេអេបបើកនេះបិទនេះបើកនេះមើលឲ្យច្បាស់បិទនេះបើកនេះបិទនេះបើកនេះបិទនេះបើកនេះមើលឲ្យច្បាស់បិទនេះបើកនេះបិទនេះបើកនេះបិទនេះបើកនេះមើលឲ្យច្បាស់បិទនេះបើកនេះបិទនេះបើកនេះបិទនេះបើកនេះមើលឲ្យច្បាស់ចាប់យេបងគិនជីគិនជីចាំមិនដោះឆ្នាំមកកាត់កុំមិនតន់តាស៊ូអ្នកស៊ូអ្នកកាកុំមិនមុតដូចមិនឆែកទេមិនទុះតាខ្លាំងប៉ុណ្ណាខ្លាំងប៉ុណ្ណាឬមិនចាប់កុំមិនចិត្តមិនជាប់អាផប់យ៉ាងណាមើលឲ្យច្បាស់ក៏ខ្ញុំឲ្យហើយ I'm a king cheek get the fuck out my face don't mess with me clean see ពេញតែឆែកឆេររកដាបើចាំងខ្លាំងពេកបើព្រេចមើលច្បាស់ស៊ីជាចាស់មកមិនច្បាស់ហ៊ានសម្រាប់អានេះឃើញឆ្អឹងវាកលឹងស្មន្តសាច់ដូចជាចូលនៅដូចតើក្នុងសាច់ក៏លឿនហ្គេមណាក៏ទុកមកកណ្ដោតែខ្ញុំនៅតែឈរប៉ុន្តែលើកដៃសាំបងប្អូនចាំបន្តទេម្ដាយប៉ាសពតតែខ្ញុំខ្ជិលយករួននៅតស៊ូជាមួយជីវិតរបស់យកក្រោកឡើងហើយឈរថាវិកោណាប់ខិតខំយ៉ាងណាឲ្យវាមានលុយឆាប់ក្នុងវត្តអូ Spotify is coming man លោកខ្ញុំឲ្យជាមួយប្លីសចាប់ចាប់ជីឈ្មោះនៅរស់មិនទាន់លុកស្នាមដៅមិនជលខ្មៅខ្ញុំដៅនៅលើមុខហើយសម្រុកពុកទ្រូងថាខ្ញុំមិនខ្វល់ទេថ្ងៃនេះឲ្យប៉ាអញហើយរស់មិនស្រួលទេហើយសញ្ញេឈ្មោះបើរស់ត្រូវមានរៀងបើស្លាប់ទៅជាខ្មោចគប់ណោបន្តទៀតសំខាន់អ្នកនរខ្ញុំស្ដាប់តាំងពីដើមមកខ្ញុំមិនដឹងថាគាត់រ៉េបចង់កសោបនៅទៅលើអីឬមួយក៏ខ្ញុំទើបតែស្ដាប់ម្ដងមកខ្ញុំស្ដាប់អត់ទាន់បានចាំមើលខ្ញុំព្យាយាម replay ស្ដាប់ទៅមកតមកទៀតចង់ដឹងថាគាត់បកនិយាយនៅអំពីអីប្រឆិតប្រឈៀងទៅអ្នកណាម្នាក់ឬមួយក៏អត្តន័យយ៉ាងម៉េចនេះសម្រាប់ខ្ញុំណាខ្ញុំស្ដាប់មកពាក់កដាបនគឺខ្ញុំអត់ទាន់ដឹងក្តាប់នេះអត់ទាន់បានណាចំណងជើងបិទបើកតែគាត់និយាយបិទបើកគាត់និយាយពីអីអញ្ចឹងណាបើសិនជាអ្នកគ្នាយល់ជើងខ្ញុំ comment ឲ្យខ្ញុំបានដឹងម្នាក់មួយផងតោយើងតជំនឿចំពោះតងកាត់ចុងឲ្យកោឈាមបើដៃមិនចេះសោកពួកម៉ាជប់លៀងថាខ្ញុំនេះមិនដែលខ្លាចទេខ្លួននៅខ្ញុំមិនដោយតាមព្រេងខ្ញុំរៀវបើសញ្ញាជាយ៉ាអ្នកលេខអាឡាឌីនហ្វ្លូមែនឈ្មោះខ្ញុំត្រូវលៀងបានបដូរយ៉ាឈ្មោះជាស្រីងំឈូយ៉ាគាត់ឃើញមុខអាយណូយ៉ាអូស្រីហោសូមីទៅបែបនឹងវាយទីមកក្រោមប្រាប់ផ្ទឹងចោច្បាស់ដូចទៅឆ្នាំស្ថានភាពអូខ្ញុំមីមកហើយបាទកាយកម្មមុនហៅបងអូនជួយបាក់ចាន់កាប់មានតាមមិនអាចស្គាល់ជាជាបងនេះប្រាប់ថាមានយ៉ាបងចូលមីខ្ញុំសរសើរគាត់ត្រង់អីត្រង់គាត់ fashion គាត់កាប់សេរីមើលខោសាប់កាកឡាបអូខាប់បាយចិត្តត្រូវបាត់ពីគ្រប់គ្រងធ្វើគ្មានកោហេមកោចលាចលថាលុយមិនធ្វើមិនទៅនៅក្នុងធ្វើបានទៅមើលធ្វើពុំភ័យមិនអោនដោដីដោសាវេនីខ្ញុំពីចក្រោយអេនីយេគ្រូសាស៊ីជីមានច្បាប់ទម្លាប់ដាក់ចូលធ្វើនេះយកធ្វើគ្រូសាស៊ីជីមានច្បាប់ទម្លាប់មិនយល់តែច្បាប់លុយវាជា hip hop នេះបើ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 នេះមើលអូឆ្លៃ hip hop នេះបើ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 នេះឈ្មោះគាត់ខាងគេគាត់ជាយូទូចិត្តពីក្រោមបាញ់ឡើងទៅលើ DJ ស្ដាប់គ្នាមករាប់អានធ្វើខ្លៅបើមិនចង់ធ្វើមិត្ត CG គិតទៅតាមដំណើរបាច់ពីទៅសើសុខភាពបាត់មិនបាច់ចាំឆ្កល់សលេងក្រុងខ្ញុំស្ទើរមានលេខសកលចង់បានលទ្ធផលជួយជួបជើងផ្ទាល់បងប្រាប់មួយមួយប្រាប់គាត់តែឯងជួយ
wait guys ខ្ញុំកំពុងតែមានអារម្មណ៍ថាគាត់កំពុងតែជ្រៀងតែឲ្យមនុស្សម្នាក់ហើយអ្នកនរគ្នាប្រូកន្លែងនេះបាត់ guy ឡានទឹកឆ្នាំពណ៌សហើយនេះខ្ញុំមានអារម្មណ៍ថាគាត់កំពុងតែជ្រៀងតែឲ្យមនុស្សម្នាក់ហើយតើម្នាក់ដែល CG Cypher ច្រៀងជូននឹងជាអ្នកណា So guys comment below comment ខាងក្រោមខ្ញុំចង់ដឹងថាជាអ្នកណាខ្ញុំគិតនៅក្នុងចិត្តប៉ុន្តែខ្ញុំទុកឲ្យអ្នកនេះជាអ្នកញ៉ៃសូជាងតទៀតអូមែន CG Yay manសូចប់ហើយចប់ហើយបាទគឺថាចប់ហើយ Yo guys ខ្ញុំចង់ផ្ទះដៃផ្ទះដៃសម្រាប់ Hip Hop ខ្មែរយើងខ្ញុំខាន reaction យូរហើយបើសិនជាមានកំហុសខុសឆ្គងខ្ញុំសូមអធិស្ឋានដល់គ្នាបើសិនជាការនិយាយអីលើសលួសពាក្យសម្ដីមិនសមរម្យព្រោះខាន reaction យូរហើយខ្ញុំក៏មិនមែនជាអ្នកជំនាញស្ដាប់ចម្រៀងដឹងច្បាស់ពីចម្រៀងយល់ច្បាស់ពីសាច់ភ្លេងយល់ច្បាស់ពីអីខ្ញុំក៏មិនមែនទេខ្ញុំគ្រាន់តែជាអ្នកដែលចូលចិត្ត Hip Hop ធម្មតាដូចអ្នកនរគ្នាចឹងខ្លួននេះជាអ្នកមើលម្នាក់សម្រាប់ខ្ញុំបត់មិញហ្នឹងប្រូច្រៀងប្រូ rap hopជ្រៀងពីមួយឃ្លាទៅមួយឃ្លាគឺស្ដាប់ហើយមានអារម្មណ៍ទៅចង់ស្ដាប់ទៀតហើយភ្លេងក៏អែមហើយចំពោះការថតទៀតវានេះណៃឃើញថាប្រើប្លង់ច្រើនហ្នឹងប្លង់ស្វីតចុះស្វីតឡើងមានប្លង់ក្នុងឡានមានប្លង់ក្នុងតែដើរមានប្លង់កន្លែងអានហែទឹកមានប្លង់ផ្សេងផ្សេងនៅក្នុងបន្ទប់ក្នុងអីយុទ្ធគឺផ្លែកផ្លែកទៅគ្នាទាំងអស់អត់មានថា Cypher មួយក្រុមហ្នឹងអត់មានថាជ្រៀងតាមកន្លែងម្នាក់មកតិចយោសោះទេគឺថាគាត់ថតយល់ថា Creative មកកំណត់ឆ្នៃប្រដិតគឺថាអូយអែមមែនតើមើលហើយមានអារម្មណ៍ថាHip Hop នៅស្រុកយើងគឺអែមហើយក៏អរគុណបងបងទាំងអស់គ្នាសម្រាប់ការខំប្រឹងហើយបើសិនជាបងបងខាង CG ក៏បានមើលវីដេអូមីនេះខ្ញុំចង់ប្រាប់ថាខ្ញុំជាអ្នកគ្រប់គ្រង CG ម្នាក់ពេញបេះដូងចូលបងឯងក៏ខ្វល់អំពីអ្នកណាដែល hate អ្នកណាដែលស្អប់យើងអ្នកណាដែលគេច្នៃយើងកុំខ្វល់មែនទេបង Yeah បងព្រិចឡាយវីដេអូនេះមួយផងហើយខ្ញុំនឹងរំឲ្យខ្ញុំមកនៅផងបើសិនជាបងមកនៅវីដេអូនឹងអញ្ចឹងណា So guys វីដេអូយើងបានមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកនរគ្នាចង់ឲ្យខ្ញុំធ្វើវីដេអូ reaction របស់យើងខ្ញុំទៀត comment បាត់ចំណងខាងក្រោមខ្ញុំនឹងធ្វើការ reaction បន្តបន្តទៀតLet's enjoy this song. Bye. ទូគ្នាវីដេអូក្រោយ I love you guys so much. ឡើងអ្នកមើលពេញបេះដូង